ទៀបជាងបន្តិចគាត់វាយលក្ខណៈបុកមែនគាត់អត់សូវសម្បូរបច្ចេកទេសតែគាត់បុកមែនគាត់រៀនគុណណាស់តែអត់រួចជាមួយហឹមរៀង គូនេះអាចថាចប់ទឹកទេ គូនេះអាចថាមិនចប់ទឹក75%អាចថាមិនចប់ទឹកទេអាចថាត្រឹមទឹក2កន្លះអីហ្នឹងឬក៏ទឹក3វគ្គកណ្ដាលអីហ្នឹងអាចមានអ្នកបោះបង់ការប្រកួតតែក្តីសង្ឃឹមដែលខ្ញុំគិតថាគូនេះអ្នកទទួលបានជ័យជំនះគឺហឹមរៀងតែទៅហឹមរៀងធ្លាប់បោះបង់ការប្រកួតក្រោមដាប់ដៃពីអតិទេពទឹកមួយអញ្ចឹងក្នុងលក្ខខណ្ឌនេះអាចនិយាយថាផ្ដល់ឱកាសឲ្យហឹមរៀងទៅសងសឹកសងសឹកមិនមែនសងសឹកពេជ្រអតិទេពទេសងសឹក សើច្បង របស់គ្រូផាន់ សើច្បងពេជ្រអតិទេព ពេជ្រអតិទេពអញ្ចឹងប៉ះជាមួយពេជ្រទេព កាត់កាត់តិចខ្ញុំកាត់តិចអឺអឺ បើចាញ់មកប្រគួតនេះទៀតទៅសុំគ្រូផាន់ហាត់ខ្លះមក ហើយសុំក្បាច់ពីក្លឹបគ្រូផាន់ ហ្នឹងហើយសុំតាគ្រូក្បាច់ហ្នឹងបាញ់ខ្ញុំត្រឡប់សុំចេះហាត់ដែរមក អីយ៉ា អាស្រួលទី1យើងចេះទី2យើងទប់វិញ ឡើយឡើយបន្ត សឹកវិញទាំងដើមទាំង បន្តសាច់រឿងយើងវិញ ភាពភុនស៊ុំពេជ្រគីមល្អដាច់ផិនបើនិយាយរឿងក្បាច់បច្ចេកទេសហឹមគម្រៀងដាច់ផិន អូយ៉ា បាទអញ្ចឹងអ្នកទាំងពីរនេះល្អម្នាក់មួយបែបដាច់ផឹងពីគ្នាប៉ុន្តែបើអ្វីដែលថាសំខាន់យើងងាកទៅមើលហឹមគម្រាមបើសិនគាត់ត្រៀមខ្លួនបានល្អបន្តិចណាយើងងាកទៅមើលការប៉ះគ្នាជាមួយនឹងប៉ែនកាក់យ៉ាស៊ីន ណូ ប៉ែនកាក់យ៉ាស៊ីនទាំងធ្ងន់ទាំងបុកទាំងកម្ពស់កម្ពស់ប្រហាក់ប្រហែលគ្នាទៀតធ្វើអីហឹមគម្រាមបានហឹមគម្រាមបោះមកជប់ជប់អាកន្លែងឆ្អឹងជំនីហ្នឹងឯងធ្វើឲ្យគាត់កាំងទៅឲ្យគាត់អស់ណាស់ណា ស្រីវិរៈ បាទសួស្តី នេះនិយាយបកអីខ្យល់បកអីមកដល់ឡៃវងពេលដែរនេះ អូនេះគឺថាអេតមានប៉ៅប៉ៅកាហ្វេបក់មកដល់បដ ாய் ឲ្យតែឲ្យតែសួរឲ្យមានប៉ៅប៉ៅកាហ្វេរហូត បាទ អីគេទុកផ្ទះមាញ់ផងគោផងមេឃលៀងផងអីអត់មានចាប់អារម្មណ៍រឿងបដាល់អីខ្លះខ្លះទេសប្តាហ៍ហ្នឹង កាប់អារម្មណ៍តា ហ៎ ចាប់អារម្មណ៍តាតែគាត់ច្រើនចា ច្រើនណា គូពិសេសច្រើនពេកសប្តាហ៍នេះ អឺឥឡូវថាចាប់អារម្មណ៍មកមើលសួរចំណាប់អារម្មណ៍ទីមើល បាទ យើងនៅឯនេះសមុទ្រ បាទ បាទខេត្តកោះកុង បាទ មហូបខ្មែរប៉ះមហូបខ្មែរបាទអ្នកលេងជង្គង់ប៉ះអ្នកលេងកណ្ដាប់ដៃ កណ្ដាប់ដៃ បាទកូនសិលគ្រូពងប៉ែប៉ះជាមួយនឹងកូនសិលគ្រូ ពេជ្រសុផាន់ បាទពេជ្រសុផាន ឆ្នើមដែរ អឺគ្រូអាគេថាគ្រូឆ្នើមគ្រូឆ្នើម បាទ ពេជ្រគីបប៉ះជាមួយនឹងបាទហឹមកំរៀង ហឹមរៀង បាទមិនដែរមកគូនេះបើតាមការយល់ឃើញរបស់ព្រះ មិនមែនតែទៅហឹមរៀងធ្លាប់បោះបង់ការប្រកួតក្រោមដាប់ដៃពីអតិទេពទឹកមួយអញ្ចឹងក្នុងលក្ខខណ្ឌនេះអាចនិយាយថាផ្ដល់ឱកាសឲ្យហឹមរៀងទៅសងសឹកសងសឹកមិនមែនសងសឹកពេជ្រអតិទេពទេសងសឹក សើច្បង របស់គ្រូផាន់ សើច្បងពេជ្រអតិទេព ពេជ្រអតិទេពអញ្ចឹងប៉ះជាមួយពេជ្រទេព កាត់កាត់តិចខ្ញុំកាត់តិចអឺអឺមែនទេទៅហឹមគម្រៀងធ្លាប់ចាញ់ខ្សែគ្រូឆ្នាំពីររូប ពីររូប បាទអញ្ចឹងបើសិនមានពេជ្របន្សិតហើយនឹងអឺ ពេជ្រសិទ្ធនិងពេជ្រអតិទេព បាទហើយចុះបើសិនជាចាញ់មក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 ប្រកួតនេះទៀតមិនស្អុយ បើចាញ់មកប្រកួតនេះទៀតទៅសុំគ្រូផាន់ហាត់ខ្លះមក ហើយសុំក្បាច់ពីក្លឹបគ្រូផាន់ ហ្នឹងហើយសុំតាគ្រូក្បាច់ហ្នឹងបាញ់ខ្ញុំត្រឡប់សុំចេះហាត់ដែរមក អីយ៉ា អាស្រួលទី1យើងចេះទី2យើងទប់វិញ ឡើយឡើយបន្ត សឹកវិញទាំងដើមទាំង បន្តសាច់រឿងយើងវិញអឺគាត់ទាំងពីរយើងដែរមានអ្នកណាអ្នកណាល្អជាង អឺបើមែនតែនទៅវាល្អម្នាក់ម្យ៉ាងចង់ថាល្អដាច់ជាងគ្នា ល្អដាច់ពិតrồi ល្អដាច់ចង់បើនិយាយពីភាពភុនស៊ុំពេជ្រគីមល្អដាច់ផិនបើនិយាយរឿងក្បាច់បច្ចេកទេសហឹមគម្រៀងដាច់ផិន អូយ៉ា បាទអញ្ចឹងអ្នកទាំងពីរនេះល្អម្នាក់មួយបែបដាច់ផឹងពីគ្នាប៉ុន្តែបើអ្វីដែលថាសំខាន់យើងងាកទៅមើលហឹមគម្រាមបើសិនគាត់ត្រៀមខ្លួនបានល្អបន្តិចណាយើងងាកទៅមើលការប៉ះគ្នាជាមួយនឹងប៉ែនកាក់យ៉ាស៊ីន ណូ ប៉ែនកាក់យ៉ាស៊ីនទាំងធ្ងន់ទាំងបុកទាំងកម្ពស់កម្ពស់ប្រហាក់ប្រហែលគ្នាទៀតធ្វើអីហឹមគម្រាមបានហឹមគម្រាមបោះមកជប់ជប់អាកន្លែងឆ្អឹងជំនីហ្នឹងឯងធ្វើឲ្យគាត់កាំងទៅឲ្យគាត់អស់ណាស់ណាបាទអញ្ចឹងបើគូនេះមិនមែនតែនទៅបើហឹមគម្រាមមានតែស៊ូបន្តិចណា មិនពិបាកក្នុងការឈ្នះពេជ្រស្គីបទេអត់បាក់ឈ្នះទេបាទហើយភាគរយបើខ្ញុំគិតទៅប៉ុណ្ណឹងក៏ហឹមគម្រៀងអាចដោះស្រាយបានដែរក្នុងអ្នកដែលប្រកែទាត់ក្រោមរៀងធន់បន្តិចប្រកែវាយដៃដូចពេជ្រស្គីបនេះគឺហឹមគម្រៀងអាចហូបបានអាចដោះស្រាយបញ្ហាអាចដោះស្រាយសម័យកាលនឹងបានយ៉ាងងាយស្រួលផងដែរបាទហ្នឹងបើគាត់ត្រៀមខ្លួនបានបន្តិចបើថាគាត់អត់ត្រៀមខ្លួនសោះមួយដៃពីរដៃស្អិតអាហ្នឹងអាហ្នឹងចប់ហើយបាទតែបើថាគាត់ត្រៀមខ្លួនបានត្រឹមតែមួយអាទិត្យហាត់ពេញចូលចុះហើយ ចានេះជាការអឺកាត់តិចនេះជាការលើកឡើងរបស់ព្រះអានេះអានេះយើងបើការលើកឡើង3ទឹកទេ បាទបីទឹក អីទៅឧទាហរណ៍បើសិនជាឧទាហរណ៍ណា បាទ បើសិនជាគូនេះលេងគេឲ្យលេងវាយ5ទឹកមិនដែរ លេខ5ទឹកបើសិនជាក្នុងលក្ខខណ្ឌឥឡូវហ្នឹងអាចពិបាកប្រាប់ហឹមរៀងវិញស៊ុះតែបើថាគាត់ត្រៀមខ្លួនផានមួយខែអត់ទៅក៏អត់រួចជាមួយនឹងហឹមរៀងតើរួចរួចដូចខ្ញុំប្រៀបធៀបឲ្យមើលជាមួយនឹងប៉ែនកាក់យ៉ាស៊ីនប៉ែនកាក់យ៉ាស៊ីនទាំងល្អទាំងក្បាច់ទាំងធន់គ្រប់សពនៅពិបាកចូលចុះហឹមរៀងបាទហើយពេជ្រសខីមក៏រៀងទៀបជាងបន្តិចគាត់វាយលក្ខណៈបុកមែនគាត់អត់សូវសម្បូរបច្ចេកទេសតែគាត់បុកមែនគាត់រៀងធន់ណាស់ តើអត់រួចជាមួយហឹមរៀង គូនេះអាចថាចប់ទឹកនេះ គូនេះអាចថាមិនចប់ទឹក75%អាចថាមិនចប់ទឹកទេអាចថាត្រឹមទឹក2កន្លះអីហ្នឹងឬក៏ទឹក3វគ្គកណ្ដាលអីហ្នឹងអាចនឹងមានអ្នកបោះបង់ការប្រកួតតែក្តីសង្ឃឹមដែលខ្ញុំគិតថាគូនេះអ្នកទទួលបានជ័យជំនះគឺហឹមរៀង ហឹងគម្រៀងអាយយហើយព្រោះហឹងគម្រៀងខ្ញុំតំតាមប្រកួតហើយទេ បាទ បើតាមតាការត្រៀមខ្លួននោះបើតាមខ្ញុំសង្កេតមើលគឺពេជ្រគឹមអាចនឹងត្រៀមខ្លួនបាន100%ពេញខ្លាំងជាងកីឡាករហឹមគម្រៀងព្រោះកីឡាករហឹមគម្រៀងសប្តាហ៍មុនគឺគាត់តំតែប្រកួតហើយ បែប kickboxing ហ៎ បាទគេអញ្ចឹងហើយគាត់ម្លងគាត់ពួតឃិញហ្នឹងមកដល់អានេះវាវាយូរថ្ងៃដែរវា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 ក្រោមអាទិត្យជាងដែរ ចំណុចសំខាន់អ្នកដែលអត់បានប្រកួតខកខានយូរអានឹងខ្ញុំបារម្ភតែប្រកួតញឹកទេខ្ញុំអត់បារម្ភកីឡាភាសាអីកីឡាខ្មែរយើងភាគច្រើននិយាយស្មោះត្រង់តិចណាអត់ដូចកីឡាករគេបាត់មុខគេសង្ងំហាត់ទេណាគាត់មានន័យគាត់អត់ហាត់តែបើសិនតែគាត់ប្រកួតញឹកមានន័យគាត់ប្រឹងហើយគាត់ប្រឹងហើយព្រោះគាត់ដឹងខ្លួនគាត់គាត់មានការប្រកួតធំគាត់មានទទួលការប្រកួតគាត់ស្គាល់ដៃគូអ្នកនេះអ្នកនេះអញ្ចឹងគាត់បុកហាត់ បាទ កីឡាយើងពិបាកក្នុងការដែលបាត់មុខមួយខែវាយម្ដងទៅมันពិបាកភាពធន់ភាពស៊ូបាទគាត់ថាវាយធ្វើកន្លះខែម្ដងអីហ្នឹងគាត់ហាត់ពេញហើយគាត់ត្រៀមខ្លួនល្អ បាទកីឡាកីឡាស្រុកគេគេបាត់ខ្លួនគេហាត់ បាទ ហើយកីឡាស្រុកយើងអត់មានប្រកួតអត់ហាត់ទេតតែមានប្រកួតទើបហាត់មួយអាទិត្យមុនអីចឹងទៅ បាទទៅហាត់ប្រឹងអស់ បាទ ភាព បាទបាទ ដងពីចិត្តថ្លើមណា បើវាអញ្ចឹងមែន បាទ អាហ្នឹងអាហ្នឹងគួរតែ recommend ដែរក៏គួរតែ recommend និយាយត្រង់ត្រង់ចាំបាច់អត់ទេ fan fan ជួយ comment ក៏ក៏ fan fan ហ្នឹងដែរ បាទ យើងនិយាយស្មោះត្រង់មកទៅឥឡូវ ครับ អឺបងប្អូនកុំភ្លេចនៅថ្ងៃទី30ថ្ងៃទី31នៅខេត្តកោះកុងកុំភ្លេចណាអឺម្ហូបខ្មែរដូចជាមានច្រើនគូដែរហើយអ្វីដែលការលើកឡើងនេះគ្រាន់តែជាការ ជាការយល់ឃើញទេបាទ បង្ហាញអារម្មណ៍បាទពីអ្នកគ្រប់គ្រងដូចជាវិរៈគូគាត់ជាអ្នកគ្រប់គ្រងហើយក៏គាត់ជាអ្នក ផ្សព្វផ្សាយ បាទផ្សព្វផ្សាយនៅក្នុងខ្សែផ្សាយគុំខ្មែរដែរហើយបងប្អូនយល់ឃើញយ៉ាងណាបាទបងប្អូនជួយ comment ម្នាក់មួយតើភាគរយខាងណាច្រើនជាងអញ្ចឹងជួយ comment ម្នាក់មួយបងប្អូនបាទអរគុណ អរគុណ បាទអរគុណបាទ។